បងប្អូនសង្គ្រាមលោកលើកទី1កើតឡើងដោយសារ control អត់ជាប់សង្គ្រាមលោកលើកទី2កើតឡើងដោយសារ control អត់ជាប់ដែរសង្គ្រាមកាលណា control អត់ជាប់ឥឡូវព្យាយាមកំពុង control ហើយហើយលោកគ្រូបង្រៀនអង្គស៊ុយ8ឆ្នាំហើយនៅក្នុងក្រុមលោកគ្រូអាសាពីមុនមកអាសាចូលនិយាយប្រាប់ហេតុការអីផ្សេងផ្សេងអញ្ចឹងចេះតែប្រាប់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 រហូតវាអត់មានអាមេឌៀខាងក្រៅសម្រាប់យើងបញ្ចេញណាសម្រាប់យើងបញ្ចេញតែអញ្ចឹងវាអត់ដឹងជាទូទៅអត់ដឹងជាទូទៅហើយបងប្អូននេះឆេះក្រោមសមុទ្រមួយទៀតឆ្នាំមុនក្រុមពាហៈកូនដែលមកក្រុមពាហៈហើយបើកូនមកក្រុមពាហៈបានដល់រឿងការធ្វើដំណើរលោកគ្រូហាមការធ្វើដំណើរបងប្អូនខ្លះអត់ធ្វើដំណើរទេសពធ្លាក់យន្តហោះច្រើនធ្លាក់យន្តហោះច្រើនឆ្នាំមុនឆ្នាំឆ្នាំឆ្នាំហ្នឹងធ្លាក់យន្តហោះច្រើនណែហើយសង្គ្រាមសពាវុធទ្រង់ទ្រាយធំសង្គ្រាមរុស្ស៊ីអ៊ុយក្រែនកម្ពុជាជាមួយនឹងថៃឥណ្ឌានិងប៉ាគីស្ថានញ៉េណាសង្គ្រាមអ៊ីស្រាអែលអ៊ីរ៉ង់សង្គ្រាមប្រទេសផ្សេងទៀតណាឥណ្ឌូនេស៊ីនេប៉ាល់បាតកម្មប្រហែលថ្ងៃប៉ុន្តែក្រោមការសម្របសម្រួលរបស់មេធំយើងសហរដ្ឋអាមេរិកឃើញដាក់មកដាក់មកបន្តិចទៅវាស្ងាត់បងប្អូនសង្គ្រាមលោកលើកទី1កើតឡើងដោយសារ control អត់ជាប់សង្គ្រាមលោកលើកទី2កើតឡើងដោយសារ control អត់ជាប់ដែរសង្គ្រាមកាលណា control អត់ជាប់ឥឡូវព្យាយាមកំពុង control ហើយណាកំពុង control control នេះតែ control មិនជាប់ភ្លាត់ control អត់បានបងប្អូន control control ឥណ្ឌាមាន nuclear ដែរ control control អឺកូរ៉េខាងជើងមាន nuclear មាន control ជាប់ទាំងអស់នេះពីព្រោះឥឡូវវាចូលក្នុងរបបមួយដែលមនុស្សអត់គោរពច្បាប់អន្តរជាតិលែងគោរពច្បាប់អន្តរជាតិញ៉េណាវាចូលនៅក្នុងរបបហ្នឹងអញ្ចឹងប្រហែលជាបងប្អូនសួរថា control ជាប់អត់ណានេះកន្លែងហ្នឹងវាមានចម្លើយជាប់ឬមិនជាប់ណាណាឆ្នាំមុនណាបងប្អូនណាឆ្នាំមុនខួយខួយវាប្រាប់ថាបដិវត្តធ្វើការផ្លាស់ប្ដូរ ជួបគ្នាជាមួយលោក Master Davidson ក្នុងវិជ្ជាយ៉ាងកងក្នុងពេលឆាប់ៗនេះ។